ខ្ញុំអ្នកបាញ់សត្វដើរកាត់ណៃចំកាចាយដនជុំកានៅភឹងក្បាលជ្រោយបុប្ផាច្រើនណាស់ឬបានតែមួយអើយចិនខ្ញុំសានព្រួយតាមទូតអើយរត់ណាចិត្តម៉ាយអ្នកនោះរៀងកាយស្គមស្គៀងខ្លោចសាខ្វះទាំងបុណ្យសង្ឃខ្វះទាំងវាចាមិនអាចសើបការឲ្យដល់ចិត្តស្រីបាលជ្រោយខ្ញុំធ្លោយចិនដាប្រកបវាសនានឹងចិនភាំងក្តីអោលោកអ្នកតាមៀមក្បាល8បញ្ញលសពស្រីអពីរឿងនិញផងប្រាថ្នាបេងផ្កាក្បាលជ្រោយថែមិនឲ្យរោយធ្លាំងលុងចាំងតងរៀមជាបាំងសាកំព្រាបង្កប្រាថ្នាបេងផ្កាក្បាលជ្រោយហើយមិនឲ្យរោជ្រុងចាក់ចោលតងរៀមជាបាំងសាកុំព្រាបង្គោ